Hello សួស្តីពុកម៉ែបងប្អូនហើយបងប្អូនណានិយាយថាប្រហែលថ្ងៃនេះនិយាយថារវល់នៅរវល់បងប្អូនហើយឥឡូវមកបំពងនំបងប្អូនចូលឆ្នាំបងប្អូនហើយថាបំពងបងប្អូនកូនស្រីខ្ញុំបងប្អូនគេមកចង់ញ៉ាំចឹងហើយអត់ចង់បានអត់តូចទេបងប្អូនហើយចង់បាននំធំចឹងណាហើយខ្ញុំវាខ្លាចឈឺកឈឺអីចឹងបងប្អូនបំពងបងប្អូនហើយដល់ពេលកូនស្រីខ្ញុំនេះយកមកពោះធំជាងមុខទៀតបងប្អូនហើយឥឡូវមកមើលការបំពងរបស់គ្នាបងប្អូនចាននេះមួយចានដែកមិនតន់អំពងមួយចានប៉ុណ្ណឹងមកថងគេរៀបដាក់នេះមករៀបអំពងដល់ពេលអំពងហើយបានមកថងធំនិយាយទៅបងប្អូននំនឹងអត់អាចយើងអត់អាចអំពងដែលថាដាក់ចានច្រើនទេបងប្អូនយើងអំពងម្ដងមួយចឹងបងប្អូនដំបូងខ្ញុំយកនេះបងប្អូនអាសម្រាប់ដែកគេថាយើងនេះក៏ត្រង់ណាបងប្អូនខ្ញុំយកមកបំពងដល់ពេលហ្នឹងវាអត់ល្អបងប្អូនវារឿងខ្លោចពេលខ្លាញ់យើងក្តៅដល់ពេលហ្នឹងខ្ញុំយកឆ្កឹះយកមកស្កត់អញ្ចឹងទៅវាឡើងបងប្អូននិយាយទៅធ្វើមួយអញ្ចឹងតោះតែអស់ដែរហ្នឹងបងប្អូនវាច្រើនដែរហ្នឹងហើយមកថងច្រើនដែរបងប្អូនយើងធ្វើតែអស់ហ្នឹងហើយបងប្អូនហើយឃ្លុំអញ្ចឹងមិនមែនបំពងតែប៉ុណ្ណឹងទេបងប្អូនណាខ្ញុំថ្ងៃហ្នឹងនេះបងប្អូនបំពងពោះត្រីបងប្អូននេះដល់ពេលបំពងហើយទៅបងប្អូននេះអាមួយធំមួយតូចហ្នឹងហើយអាមិនទាន់ពងតូចហ្នឹងបងប្អូននេះហើយក៏មើលម្ចាស់បងប្អូនណានិយាយថាឃ្លុំហើយក្តៅបងប្អូនហើយក្តៅមិននឹងមកពងនំបងប្អូនហើយចិត្តចូលឆ្នាំចិនហើយទៀតទៅទៀតចូលឆ្នាំចិនបងប្អូនណាហើយចិត្តចូលឆ្នាំចិនរដងនិយាយថាស្អែកចូលឆ្នាំចិនហ្នឹងថ្ងៃហ្នឹងមកពងថ្ងៃហ្នឹងឆាំពងតិចផ្ទះធំណាកុំឃើញខ្លាញ់ខ្មៅផ្ទះខ្មៅបងប្អូនមិនខ្លាញ់ខ្មៅទេខ្លាញ់ថ្មីទេខ្លាញ់បំពងឲ្យដាក់ចូលថងចងជាប់ចឹងណាមាននំមានអីចឹងទៅថងអូខេសំពីណាបាននំបានណាកូនជាពេលរនំណាមកក្តៅខ្លួនវ៉ាល់ហើយឈឺកនំហ្នឹងរបស់បំពងធំណាស់មួយឡើងធំជាងមុខទៀតមួយឥឡូវបំពងហើយបងប្អូនទៀតដាក់ចូលថងហើយយើងចងខ្សួរឲ្យជាប់មកបងប្អូនកុំឲ្យចូលខ្យល់បងប្អូនហើយវីដេអូខ្ញុំមានតែប៉ុណ្ណឹងទេបងប្អូនអរគុណច្រើនសម្រាប់ការទស្សនាបងប្អូនជួបខ្ញុំនៅវីដេអូក្រោយទៀតបងប្អូនអរគុណជម្រាបលាបងប្អូន